Mercedes-Benz CLA ដែលបងប្អូនមិនធ្លាប់ឃើញពីមុនមកព្រោះវាគឺជារថយន្ត concept Mercedes-Benz CLA រថយន្តអគ្គិសនីដំបូងបំផុត Mercedes-Benz អ្វីដែលកាន់តែពិសេសបើសិនជាយើងមើលទៅលើចង្កៀងខាងមុខ design មកជាមួយនឹងទម្រង់ជាលក្ខណៈ logo របស់ Mercedes-Benz តែម្ដងមើលមកថ្មីប្លែកចម្លែកអារម្មណ៍ប្លែកពីរថយន្ត Mercedes-Benz ធម្មតាឬក៏ DNA រថយន្ត Mercedes-Benz CLA ពីមុនមកគួររំលឹកផងដែរថា CLA គឺជារថយន្ត Sport Sedan ដ៏ពេញនិយមរបស់បងប្អូនយុវវ័យនៅក្នុងប្រទេសកម្ពុជាយើងជិះទៅមានមន្តស្នេហ៍សង្ហាទាក់ទាញមិនធម្មតាថ្ងៃនេះអេដមីនមិនមកនិយាយអំពី Mercedes-Benz ធម្មតានោះទេគឺធ្វើការលម្អិតអំពី Mercedes-Benz CLA concept តែម្ដងដោយវាគឺជា concept រថយន្តអគ្គិសនីសម្រាប់ថ្ងៃអនាគតបំពាក់ម៉ូទ័រអគ្គិសនីទំហំ 800V បញ្ចេញកម្លាំងបាន 235 HP និងកម្លាំងរមួល 243 pound-feet ដោយអាចបើកបររយៈចម្ងាយបានរហូតដល់ 750 km សម្រាប់ការសាកថ្មហើយការសាកថ្មនេះទៀតសោតប្រើប្រាស់ fast single charge ទំហំ 250 kW ត្រឹមរយៈពេល 15 នាទីជិះបានរហូតដល់ 400 km បើករយៈចម្ងាយ 100 km អស់ថាមពលត្រឹមតែ 12 kW តែប៉ុណ្ណោះការរចនារូបរាងមានភាព unique ទាក់ទាញបើសិនជាយើងមើលទៅលើផ្នែកខាងមុខគឺទៅលើចង្កៀងខាងមុខដែល design ជាទម្រង់ logo Mercedes-Benz ហើយមិនមានអ្វីដែលជាការសាំផ្នែកនោះទេដោយឡែកសម្រាប់ផ្នែកចំហៀងវិញមានភាព slim ស្អាតហើយទ្វារបើកដោយការ touch design បែបនេះជួយសម្រួលដល់ប្រព័ន្ធលំហ ខ្យល់ aerodynamic តែនៅពេលដែលចូលមកកាន់តែខាងក្នុងវិញគឺវាបានរក្សានៅភាពប្រណិតដែលជាគោលគំនិតរបស់ Mercedes Benz ដោយមានការឌីហ្សាញពណ៌ខៀវទឹកបិចលាយពណ៌សស្រស់ស្អាតសម្បីតែដំបូលក៏ design ម៉ូតថ្លាដូចកញ្ចក់លាតសន្ធឹងពីមុខទៅក្រោយយ៉ាងទាក់ទាញតើបងប្អូនយល់យ៉ាងណាដែរចំពោះរថយន្ត Mercedes Benz CLA concept អគ្គិសនីមួយនេះអាចធ្វើការ comment ទាំងអស់ គ្នា like follow page subscribe YouTube channel របស់ Sweka ដើម្បីទទួលបានវីដេអូល្អៗអំពីរថយន្តជារៀងរាល់ថ្ងៃ